ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានជាមួយនឹងលេខកូដថ្មីមកទៀតហើយបងប្អូនអធី140ជាមួយនឹងដៃសេរីថ្មីឈុតនេះផងដែរគឺថាយើងទៅទៅចូលស្តុកដែរបងប្អូនទាំងអស់គ្នាពលីគឺមកទឹក6ទៀតបងប្អូនអញ្ចឹងបងប្អូនដែលគាត់ចង់បានជាមួយនឹងប្រភេទម៉ាស៊ីនអធីសេរីចាស់តម្លៃធូរថ្លៃបងប្អូនអាចចូលមើលជាមួយនឹងឈុតនេះបានពុកម៉ែបងប្អូនទាំងអស់គ្នាលេខកូដ100បងប្អូនទាំងអស់គ្នាហើយឥឡូវយើងក៏លើកមកមើលជាមួយនឹងតួស៊ីឡាំងម៉ាស៊ីនបងប្អូនគឺនៅស្អាតមែនទែនតែម្ដងអញ្ចឹងបងប្អូនឯគាត់ចង់បានជាមួយនឹងអធីសនំអត់តាន់ប៉ះសៅបងប្អូនអាចចូលមើលជាមួយនឹងវីដេអូនេះបានគឺយើងទៅតលៀងទឹកហើយថតជូនដល់ពុកម៉ែបងប្អូនមើលផ្ទាល់តែម្ដងពុកម៉ែបងប្អូននិយាយទៅម៉ាស៊ីននេះនៅសនំទាំងអស់បងប្អូនទាំងអស់គ្នាដៃគឺនៅស្អាតបងប្អូនអាចមើលបានដៃនៅស្អាតភ្លឹងតែម្ដងពុកម៉ែបងប្អូនជាមួយនឹងឈុតនេះគឺមានលេខកូដ100ពុកម៉ែបងប្អូនទាំងអស់គ្នាលេខកូដ100អញ្ចឹងបងប្អូនចាប់អារម្មណ៍ជាមួយនឹងឈុតនេះម៉ាស៊ីនសនំអត់ទាន់ប៉ះសៅតម្លៃបច្ចាក់ជូនបងប្អូនគឺធូរថ្លៃមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនចាប់អារម្មណ៍ជាមួយនឹងឈុតនេះម៉ាស៊ីនគឺបច្ចាក់បងប្អូនម៉ាស៊ីនសនំដៃសនំដូចគ្នាដែរពុកម៉ែបងប្អូនទាំងអស់គ្នាហើយកង់នៅកន្លែងស្អាតមែនតើតែម្ដងពុកម៉ែបងប្អូនជាមួយនឹងឈុតនេះបើសិនជាបងប្អូនជាវតម្លៃគឺត្រឹមតែ7លានជាងទេមួយតួឈរពុកម៉ែបងប្អូនតម្លៃ7លានជាងម៉ាស៊ីនធានាសនំអត់ទាន់ដែរដោះតម្លៃណាមួយទេពុកម៉ែបងប្អូនទាំងអស់គ្នាហើយសលេងឆេះស្អាតមែនតើដូចពុកម៉ែបានពុកម៉ែបងប្អូនបានឃើញអញ្ចឹងពុកម៉ែបងប្អូនចឹងតម្លៃត្រឹមតែ7លានជាងមួយតួឈោមុខបងប្អូនអាចតកតមកបានបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់បាននេះបងប្អូនអាចក្លែកមើលជាមួយនឹងតួស៊ីឡាំងម៉ាស៊ីននៅស្អាតឆៃញ៉ាញ់តែម្ដងពុកម៉ែបងប្អូនសូមបីតែបិទភ្លើងសើគឺអត់ទាន់ដោះទេពុកម៉ែបងប្អូនទាំងអស់គ្នាហើយបងប្អូនយើងមកមើលជាមួយនឹងក្បាលកាឡាគឺ K12 ណាពុកម៉ែបងប្អូន K12 ម៉ាស៊ីនសនំអត់ទាន់ប៉ះសាលធានាជូនដល់ពុកម៉ែបងប្អូនតែម្ដងម៉ាស៊ីននេះណាបងប្អូនទាំងអស់គ្នាហើយប៉ុងគឺបច្ចាក់ជូនពុកម៉ែបងប្អូនដែរអត់ទាន់ប៉ះសៅទេពុកម៉ែបងប្អូនទាំងអស់គ្នានៅសនំស៊ីនទាំងអស់អញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងឈុតនេះបច្ចាក់ជូនតម្លៃគឺត្រឹមតែ7លានជាងតែប៉ុណ្ណោះមួយតួឈោមុខគឺមានដៃកង់កស៊ូហើយនឹងម៉ាស៊ីនបងប្អូនមួយតួឈោមុខដែលនាងខ្ញុំបានបង្ហាញពុកម៉ែបងប្អូននេះបងប្អូនទាំងអស់គ្នាហើយបងប្អូនដែលគាត់នៅតាមខេត្តបងប្អូនចង់បានអាចតាក់ទងមកបានដូចគ្នាជាមួយនឹងតម្លៃធូរថ្លៃបងប្អូនហើយទីតាំងយើងគឺមានពីរសាខាបងប្អូនទាំងអស់គ្នាចូលមើលសាខាមួយណាក៏បានដែរតែសាខានាងខ្ញុំបង្ហាញជូនកូនដល់ពុកម៉ែបងប្អូននេះគឺនៅខាងសាខាទី1ជាប់នឹងរំងមូលនាងរំសាយសក់ក្នុងទីរួមខេត្តបាត់ដំបងតែម្ដងបងប្អូនហើយសាខាទី2គឺយើងនៅខាងស្រុកមោងរស្សីតាមបណ្ដាផ្លូវជាតិលេខ5ទល់មុខនឹងរោងម៉ាស៊ីនតុងភៀតចឹងអរគុណច្រើនបងប្អូនសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការឆាតចូលផេកបានអរគុណ